ផលល្អប្រកួតប្រជែងក្នុងគុណតម្លៃផលិតផលធម្មតាឬមិនមានគុណភាពប្រកួតប្រជែងតាមព្រឹត្តិការណ៍ជម្រាបសួរបងប្អូនទាំងគ្នាជួបគ្នាសាជាថ្មីជាមួយនឹងការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះខ្ញុំនឹងលើកឡើងអំពីចំណុចខ្លះដែលទាក់ទងទៅនឹងផលិតផលទាក់ទងទៅនឹងការលក់ហើយនឹងការធ្វើទីផ្សារផលិតផលល្អប្រកួតប្រជែងក្នុងគុណតម្លៃរីឯផលិតផលមិនល្អឬក៏ផលិតផលធម្មតាខ្លះមួយចំនួនគឺត្រូវបានប្រកួតប្រជែងតាមព្រឹត្តិការណ៍នៅចំណុចនេះខ្ញុំសូមលើកឡើងអំពីរបៀបនៃការធ្វើទីផ្សារទៅលើផលិតផលមួយចំនួនដែលបងប្អូនអាចបានឃើញខ្លួនឯងផ្ទាល់នៅតាមប្រព័ន្ធផ្សព្វផ្សាយនានាឬក៏នៅតាម social media ឬក៏បណ្ដាញមួយចំនួនដែលបងប្អូនធ្លាប់បានដឹងផលិតផលល្អខ្ញុំសូមនិយាយអំពីផលិតផលល្អផលិតផលល្អគឺជាផលិតផលដែលមានប្រជាប្រិយភាពផលិតផលដែលមានគុណភាពហើយមានគុណតម្លៃជាទូទៅផលិតផលទាំងអស់នោះតែងតែប្រកួតប្រជែងជាមួយនឹងគុណតម្លៃជាអត្តភាពដែលជាអ្វីមួយដែលបង្ហាញអំពីអត្តសញ្ញាណរបស់ផលិតផលរបស់ពួកគេឧទាហរណ៍តាក់ទងទៅនឹងផលិតផលដែលមានម៉ាកយីហោល្បីៗផលិតផលដែលមានតម្លៃថ្លៃជាទូទៅផលិតផលទាំងអស់នោះគឺតែងតែមានចំណុច unique ឬក៏ចំណុចពិសេសដែលជាគុណតម្លៃក្នុងការបង្ហាញមកកាន់អតិថិជនរួមទាំងរបៀបនៃការធ្វើទីផ្សារក៏ដូចគ្នាផលិតផលដែលមានគុណតម្លៃគឺតែងតែជ្រើសរើសក្នុងការធ្វើទីផ្សារដោយមានគុណតម្លៃដូចគ្នារបៀបនៃការធ្វើទីផ្សាររបស់គេរួមទាំងរបៀបនៃការធ្វើ content marketing របស់ពួកគេគឺមានបង្កប់នៅគុណតម្លៃនៅក្នុងនោះមិនថាការជ្រើសរើស brand ambassador ដែលយើងហៅថា BA ក៏ដោយក៏ជាប្រភេទ BA ដែលមានគុណតម្លៃដូចគ្នាប្រភេទ BA ដែលជាបុគ្គលដែលមានគុណតម្លៃនៅក្នុងសង្គមបុគ្គលដែលមានប្រជាប្រិយភាពប្រកបទៅដោយក្រមសីលធម៌ឬក៏បុគ្គលដែលខ្លាយទៅជាមនុស្សមានភាពល្បីល្បាញតាមរយៈការខិតខំប្រឹងប្រែងនៅក្នុងជំនាញអ្វីមួយរហូតដល់គាត់ខ្លាយទៅជាបុគ្គលល្បីមិនថាជាតារាភាពយន្តមិនថាជាតារាសម្ដែងមិនថាជាអត្តពលិកអ្វីផ្សេងៗនោះទេកើតចេញពីគុណតម្លៃនៃការខិតខំប្រឹងប្រែងនៅក្នុងជំនាញណាមួយច្បាស់លាស់អស់រយៈពេលជាច្រើនឆ្នាំរបស់គាត់ទើបបានគាត់ត្រូវបានគេសរសេរយកធ្វើជា brand ambassador ហើយផលិតផលទាំង lain ដែលបានជ្រើសរើសអ្នកតំណាងឲ្យផលិតផលឬក៏ representative of product ដែលមានគុណតម្លៃក៏វាជាចំណែកមួយក្នុងការយកនៅកិត្តិនាមក្នុងការយកនៅគុណតម្លៃរបស់ផលិតផលនោះដែរមិនថារបៀបក្នុងការធ្វើទីផ្សារពួកគាត់តែងតែបង្កប់នៅគុណតម្លៃដាក់នៅក្នុងការធ្វើទីផ្សារនោះជានិច្ចឧទាហរណ៍ថាគាត់ចង់បង្ហាញអំពីអ្វីមួយដែលបង្ហាញពីភាពមានចែកអំឡេងឬក៏គុណតម្លៃនៅក្នុងសង្គមហើយនេះរបៀបនៃការផ្សព្វផ្សាយរបស់គាត់គឺយកគុណតម្លៃនៅក្នុងសង្គមជាអត្តភាពដើម្បីបង្ហាញថាចំណែកនៃអាជីវកម្មចំណែកនៃផលិតផលរបស់គាត់គឺចង់ជួយពិតប្រាកដមកកាន់សង្គមចង់បង្ហាញអំពីដំណោះស្រាយណាមួយពិតប្រាកដតាមរយៈផលិតផលឬក៏សេវាកម្មរបស់គាត់ងាកមកផលិតផលដែលមិនសូវមានគុណភាពឬក៏ផលិតផលមិនល្អមួយចំនួនដែលចូលចិត្តប្រគល់បច្ចេកទៅតាមព្រឹត្តិការណ៍បងប្អូនធ្លាប់ឃើញការផ្សព្វផ្សាយឬក៏ការធ្វើមេតិកាផ្សព្វផ្សាយរបស់ផលិតផលទាំងអស់នោះទេជាទូទៅពួកគេតែងតែបង្កើតព្រឹត្តិការណ៍ដើម្បីទាក់ទាញនៅចំណាប់អារម្មណ៍របស់បងប្អូន
ពួកគេមិនសូវបង្ហាញនៅគុណតម្លៃគុណភាពឬក៏អ្វីដែលជាចំណុចពិសេសនៃការបង្ហាញដំបងឬក្នុងការធ្វើទីផ្សារឬក៏ការលក់របស់ពួកគេនោះទេជាទូទៅផលិតផលបែបនេះច្រើនតែជាប្រភេទផលិតផលដែលមានដូចគ្នាច្រើនតម្លៃប្រកួតប្រជែងគ្នាហើយមានការchallenge គ្នាដោយមិនរើសមុខហើយនេះអ្វីដែលគេមើលឃើញមកកាន់អតិថិជនរបស់គេគឺការបង្កើតព្រឹត្តិការណ៍ដែលធ្វើឲ្យអតិថិជនរបស់គេជាដើមទីគឺត្រូវតែមាន impression មាន interesting ជាមុនទៅលើព្រឹត្តិការណ៍របស់ពួកគេហើយបានគេទាញនៅផលិតផលរបស់ពួកគេមកតាមក្រោយការធ្វើទីផ្សារបែបនេះគឺជាការធ្វើទីផ្សារដោយមិនមានគុណតម្លៃនោះទេពីព្រោះថាផលិតផលមួយត្រូវតែមានគុណតម្លៃក្នុងការដោះស្រាយទៅកាន់អ្នកប្រើប្រាស់ដែលជាដំណោះស្រាយមិនមែនបំផ្លាញមិនមែនគ្រាន់តែចង់បានប្រាក់ចំណេញធ្វើបាបទៅកាន់មនុស្សម្នាឬក៏មិនមានគុណតម្លៃទៅកាន់សង្គមនោះទេហើយនេះជាទូទៅបងប្អូនត្រូវតែមានចំណេះដឹងក្នុងការសង្កេតមើលថាតើបងប្អូនចង់បានផលិតផលនោះដើម្បីមកដោះស្រាយអ្វីមកកាន់បងប្អូនឬក៏បងប្អូនទិញឬក៏ប្រើប្រាស់ផលិតផលនោះឬក៏សេវាកម្មនោះគ្រាន់តែទិញទៅតាមព្រឹត្តិការណ៍នៃ content marketing ឬក៏របៀបនៃការធ្វើទីផ្សាររបស់គេបងប្អូនត្រូវតែឆ្លោះបញ្ចាំងអំពីចរិតនៃផលិតផលដូចគ្នាផលិតផលល្អគឺការធ្វើទីផ្សារក៏មានគុណតម្លៃប៉ុន្តែផលិតផលដែលមិនសូវល្អគឺគេធ្វើទីផ្សារតាក់ទាញនៅចំណាប់អារម្មណ៍ហើយបានគេដាក់គុណតម្លៃតាក់ទងទៅនឹងថ្លៃថោកតាក់ទងទៅនឹងស្អាតមិនស្អាតជាមួយនឹងចំនួននៃអ្នកតាមដានចំនួនអ្នកមើលចំនួនអីផ្សេងផ្សេងទៅតាមក្រោយហើយនេះបងប្អូនចូលពិចារណាថាតើបងប្អូនចង់បានផលិតផលឬក៏សេវាកម្មទាំងអស់នោះមកដើម្បីអ្វីឬគ្រាន់តែបងប្អូនតាមដាននៅរបៀបនៃការធ្វើទីផ្សារទាំងអស់ដូចជារឿងភាពដូចជារឿងអ្វីនោះទេងារមកកាន់បងប្អូនជាម្ចាស់ផលិតផលវិញប្រសិនបងបងប្អូនជាម្ចាស់ផលិតផលដែលមានគុណតម្លៃបងប្អូនត្រូវតែគិតអំពីរបៀបនៃការផ្សព្វផ្សាយរបៀបនៃការបង្ហាញគ្រប់ពេលរបស់ផលិតផលបងប្អូនថាតើផលិតផលបងប្អូនជាផលិតផលដែលចង់បង្ហាញនៅឲ្យយុគជីវិតឬក៏គុណតម្លៃយូរអង្វែងនៅឬទេដែលយើងហៅថា long term ឬក៏ short term ប្រសិនជាការរស់របស់បងប្អូនចង់មានរយៈពេលឬក៏អាយុកាលយូរអង្វែងបងប្អូនត្រូវគិតអំពីគុណតម្លៃជាអាទិភាពគុណតម្លៃគឺជា value ក្នុងការបង្កើន branding branding ដែលមានតម្លៃថ្លៃគឺ branding ដែលមានគុណតម្លៃ branding ដែលមានគុណតម្លៃគឺ branding ដែលអាចដាក់ថ្លៃតម្លៃនៃផលិតផលនោះបានថ្លៃហើយគុណតម្លៃដែលបងប្អូនត្រូវតែបង្កប់ចូលនៅក្នុងនោះត្រូវតែមានគុណភាពហើយនឹងភាព unique នៅក្នុងនោះតែម្ដងបងប្អូនជាអ្នកលក់ខ្លះបងប្អូនមានផលិតផលដែលល្អមាន branding មានគុណតម្លៃហើយប៉ុន្តែរបៀបនៃការធ្វើទីផ្សាររបស់បងប្អូនបែរជាការធ្វើទីផ្សារទៅតាមព្រឹត្តិការណ៍ទៅវិញបងប្អូនយក flow យកលំនាំតាមផលិតផលដែលមិនសូវមានគុណតម្លៃហើយនេះវានឹងអាចបញ្ច្រាស់គ្នារវាងផលិតផលនិងការធ្វើទីផ្សារកន្លែងនេះខ្ញុំសូមចែករំលែកទៅកាន់បងប្អូនជាអ្នកធ្វើទីផ្សារឬក៏ជាអ្នកលក់ឬក៏បងប្អូនជាម្ចាស់ផលិតផលផ្ទាល់ដែលបងប្អូនចង់បាននៅប្រជាប្រិយភាពបងប្អូនចង់ឲ្យគេទិញតំណែងទិញសេវាកម្មរបស់បងប្អូនប៉ុន្តែបងប្អូនជ្រើសរើសនៃការធ្វើទីផ្សារខុសខុសពីផលិតផលដែលបងប្អូនមានតម្លៃថ្លៃប្រសិនបើបងប្អូនដឹងថាផលិតផលរបស់បងប្អូនមានតម្លៃថ្លៃរបៀបនៃការធ្វើទីផ្សាររបស់បងប្អូនគោធ្វើឲ្យមានលក្ខណៈថ្លៃដូចគ្នាបងប្អូនត្រឡប់ឃើញថាផលិតផលខ្លះដូចជានាឡិកាដូចជារថយន្ត
ដូចជាផលិតផលមួយចំនួនរបៀបនៃការផ្សព្វផ្សាយមិនថាពួកគាត់ជាម្ចាស់អាជីវកម្មមិនថាពួកគាត់ជាអ្នកលក់ទេគាត់តែងតែបង្ហាញអំពីចំណុចពិសេសខ្ញុំលើកឡើងអំពីនីតិកាលមួយក្នុងស្រុករបស់យើងបងប្អូនគាត់ជិតដឹងហើយលក់រហូតដល់ក្រៅប្រទេសហើយនឹងហាងនីតិកាលមួយចំនួនទៀតដែលគាត់តែងតែធ្វើបទបង្ហាញជាមួយកង់មួយដែលខ្ញុំធ្លាប់ឃើញខ្ញុំចូលចិត្តតាមដានហាងលក់នីតិកាលរបស់គាត់ដែរគាត់តែបង្ហាញអំពីរបៀបនៃការជួជុលបង្ហាញអំពីការយកចិត្តទុកដាក់បង្ហាញអំពីរបៀបនៃការបរិញ្ញានិងភាពច្បាស់លាស់នៅក្នុងជំនាញរបស់គាត់ទាំងតម្លៃទាំងការទទួលខុសត្រូវកន្លែងនេះគឺបង្ហាញអំពីគុណតម្លៃនៅក្នុងអាជីវកម្មរបស់គាត់រហូតដល់គាត់មាននៅផលិតផលលក់បានថ្លៃថ្លៃហើយលក់ដាច់បានច្រើនដូចគ្នាហើយមានអតិថិជនយើងហៅថាមានប្រភេទអតិថិជន loyalty របស់គាត់ជាប្រចាំហើយនេះប្រសិនបើបងប្អូនគិតអំពីភាពវែងឆ្ងាយនៃអាជីវកម្មរបស់បងប្អូនចូលបងប្អូនគិតពីគុណតម្លៃចំណេញក៏ចូលគាំទ្រលើការបង្កើតការប្រកួតប្រជែងនៃការធ្វើទីផ្សារឬក៏ការលក់តាមព្រឹត្តិការណ៍វាមិនមែនជាសញ្ញាល្អដែលធ្វើបងប្អូនមានភាព long term ទេបងប្អូនធ្លាប់បានឃើញហើយមានអាជីវកម្មខ្លះដែលធ្វើដំណើរការបែបនេះច្រើនតែរលត់បាត់ទៅវិញឬក៏បាត់បង់នៅចំហក្នុងទីផ្សារឬក៏ត្រូវបានបាត់តែម្ដងដោយសារតែរបៀបនៃការធ្វើទីផ្សាររបស់គាត់មិនមែនគាត់មិនមានដើមទុនមិនមែនគាត់មិនមានផលិតផលច្រើនសម្បូរបែបនោះទេប៉ុន្តែបងប្អូនត្រូវគិតថារបៀបនៃការធ្វើទីផ្សារនិងរបៀបនៃការលក់ខ្លះគឺជាការបំផ្លាញនៃជីវិតរបស់ជីវកម្មរបស់បងប្អូនហើយនេះការចូលរួមរបស់ខ្ញុំនៅពេលនេះគឺចង់បង្ហាញចំណុចពិសេសទាំងអស់នេះទៅកាន់បងប្អូនដែលជាម្ចាស់ជីវកម្មឬក៏បងប្អូនជាអ្នកធ្វើទីផ្សារឬក៏បងប្អូនជាអ្នកលក់នៅក្នុងបណ្ដាក្រុមហ៊ុនណាមួយសូមបងប្អូនជាយើងស្វែងយល់អំពីចំណុចពិសេសរបស់ជីវកម្មរបស់បងប្អូនដាក់នៅក្នុងការលក់ចំណុចពិសេសរបស់ផលិតផលរបស់បងប្អូនដាក់នៅក្នុងការធ្វើទីផ្សារហើយបងប្អូនត្រូវដឹងថាបើសិនជាបងប្អូនចង់លក់ទំនិញរបស់បងប្អូនបានថ្លៃបងប្អូនត្រូវតែបង្ហាញអំពីគុណតម្លៃមិនមានរបស់មានតម្លៃឯណាដែលមានតម្លៃខ្លួនឯងនោះទេលើកលែងតែយើងធ្វើឲ្យវាមានតម្លៃរួមទាំងខ្លួនយើងផងដែរមិនមានអ្នកណាគេឲ្យតម្លៃយើងខ្ពស់ជាងខ្លួនឯងទេហើយគេនឹងឲ្យយើងឲ្យតម្លៃយើងតាមក្រោយពេលដែលយើងមានគុណតម្លៃហើយនេះបងប្អូនមិនចំបាច់ទោចចិត្តថាមិនមានគេឲ្យតម្លៃយើងបែបនេះបែបនោះជាយាមមើលទៅសភាពខាងក្រៅច្រើនពេកនោះទេចូលបងប្អូនមើលពីមកសភាពខ្លួនឯងវិញតើចំណុចអ្វីខ្លះដែលបងប្អូនអាចបង្កើនតម្លៃខ្លួនឯងនៅក្នុងការរស់នៅឬក៏ក្នុងសភាពពេលនេះមិនថាបងប្អូនជាអ្នកធ្វើការងារឯគេមិនថាបងប្អូនជាម្ចាស់ជីវកម្មឬក៏មិនថាបងប្អូនក្នុងសភាពបែបណានោះទេតើបងប្អូនមានរូបភាពដែលជាគុណតម្លៃមួយចង់ឲ្យបងប្អូនទៅឡើងដល់កម្រិតណាវាអាស្រ័យលើបងប្អូនហើយអ្វីដែលនៅខាងក្រៅគេនឹងឲ្យតម្លៃគេនឹងដាក់បន្ទុកមកយើងតាមក្រោយពេលនោះបងប្អូនអាច select បានតើបងប្អូនជាអ្នក select គេឬក៏គេជាអ្នក select បងប្អូនកន្លែងនេះខ្ញុំសូមចូលរួមបន្ថែមបន្តិចនៅក្នុងអ្វីដែលជាគុណតម្លៃមកកាន់ខ្លួនឯងជាចុងក្រោយសូមអរគុណបងប្អូនអ្នកគ្នាដែលចំណាយពេលក្នុងការចូលរួមចែករំលែកនៅក្នុងវីដេអូនេះប្រសិនបើមានចំណុចខ្វះខាតណាមួយនៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកបានហើយសូមជូនពរបងប្អូនមានសុខភាពល្អហើយជោគជ័យនៅក្នុងដំណើរជីវិតសូមអរគុណ